gentlemen, and good evening, teacher. Great, great. Good evening, teacher. Good evening, teacher. Okay, so good evening and welcome back class. ចឹងសូមជម្រាបសួរយើងជួបគ្នាសាយថ្មីទៀតហើយ Okay, so welcome back class. And last time on Friday we learned something about grammar of to be and pronouns.អញ្ចឹងកាលពីថ្ងៃសុក្រសប្តាហ៍មុនយើងបានរៀនតាក់ទងជាមួយនឹង to be ហើយនឹង subject pronoun. How many to be are there in English? How many to be? There are three. Three. What are they? Am, sir. Right. Am, is, and are. These are called to be. អញ្ចឹងដល់អនិកាតា to be ណា And how many pronoun we have? We learned yesterday subject pronoun.There are seven subjects. Seven. What are they? I, you, we, they, he, she. I, you, we, they, he, she, and it. These are called subject pronoun. អញ្ចឹងដល់អនិកឲ្យឈ្មោះថា subject pronoun. អញ្ចឹង to be គឺមាន3មាន am, is ហើយនឹង areចំណែកឯ pronoun យើងមាន7គឺ I, you, we, they, he, she ហើយនឹង it អញ្ចឹងយើងដឹងហើយថា am យើងប្រើជាមួយឯគេ I okay តាមត្រូវ I យើងប្រើជាមួយ am ចុះចំណែកឯ is វិញ he យើងអានថា she ណាមិនមិន ch she ហើយនឹង it អូខេចុះចំណែក a វិញនិយាយប្រាជាមួយនឹង you we they we ហើយនឹង they ណា under they អញ្ចឹងនិយាយប្រាជាមួយនឹង you we ហើយនឹង they អញ្ចឹងនេះគឺជាអ្វីដែលយើងបានរៀនកាលពីថ្ងៃសុក្រមុនណាសម្រាប់អ្នកអត់បានមកហើយនឹងសម្រាប់អ្នកអត់បានដឹងយើងអាចមើលឡើងវិញម្ដងទៀតណាអញ្ចឹងម្សិលមិញក៏យើងរៀនពាក់ព័ន្ធជាមួយនឹងគេហៅថាការបញ្ចេញសំឡេង short form ហី short form អញ្ចឹងដូចជាពាក្យថា I amវាស្មើនឹង i apostrophe m ហ្នឹងយើងអានថាមិនដែរលោកនេះ I am មែនទេយ៉ាងតែ am ឥឡូវលោកនេះចាប់ដើមស្ដាប់ទាំងអស់គ្នា listen and repeat the pronouns and contraction អញ្ចឹងគេឲ្យយើងស្ដាប់សព្ទនាមហើយជាមួយនឹងការបញ្ចេញសំឡេងនៃ contraction យើងប្រែថាមិនដែរលោកនេះI get contraction. I get contraction. ទម្រង់អីគេ?ទម្រង់កាត់ណាទម្រង់កាត់គេហៅថា contract contraction. អញ្ចឹង contraction គឺជាទម្រង់កាត់ដែលយើងមកពីទម្រង់វែងមកយើងចេញជាទម្រង់កាត់ឥឡូវលោកអ្នកស្ដាប់ទាំងអស់គ្នាមើលតើតើ I am នេះគេអានថាម៉េច? He is, she is គេអានថាម៉េច?យើងសូមស្ដាប់សិន Okay, listen.1.6 1 I'm 2 You're 3 He's
four. She. She's. Five. It. It. Six. We. We're. All right. Seven. They. There. Okay. អញ្ចឹងយើងអាចចំណាំបានគឺតកតជាមួយនឹង I am គឺ am ហើយពាក្យដែលយើងអាចពិបាកនឹងបញ្ចេញសំឡេងនេះគឺអានេះយើងអានថា your ណា your ហើយនឹងអីគេ where we are ណា where ហើយនឹងចុងក្រោយគេគឺ they are there អញ្ចឹងនេះគឺជារបៀបនៃការអានតម្រងកាត់នៅពេលដែលយើងចង់អានជាមួយនឹង contraction ឥឡូវខ្ញុំហៅលោកអ្នកចំនួន2អ្នកបានហើយយើងសាកអនុវត្ត listen ហើយនឹងយើងនិយាយ contraction ណាអញ្ចឹងខ្ញុំសូមហៅទី1ខ្ញុំសូមហៅប៊ុនលេងទី1ហើយនឹងបន្តមកទៀតចាំខ្ញុំប្រាប់បន្តទៀតតោះអញ្ចឹងប៊ុនលេងសូមស្ដាប់សិនចាំមកផ្លែត 1.7 1I am. Am. Okay. I'm. Two. You are. Yours. Your. Three. He is. He's.He's. Four. She is. She's. She's. Five. It is. It's. It's. Six.We are worlds. Where? Cough boy, not where, but seven. They are yeah. There.โอเค very good អញ្ចឹងការបញ្ចេញសំឡេងគឺត្រឹមត្រូវតែខុសតែ where មួយទេណាឥឡូវខ្ញុំសូមបេខនារីម្ដងណាក់យកសូវមាននារីទៀតណាបងនារីនៅនឹងមានអ្នកឈ្មោះអីគេសូមស្គាល់តិចមកពីចន្ទចន្ទបុរសដានី Yes teacher Okay Danny your turn okay listen and repeat again start 1.7 1 I amPlease repeat, Tamo. Sorry, teacher. I, the band joined my teacher. I'm late. Okay, okay. Hello, Danny sa sa la bong sa dap kia sân na tha kia nhie pi pin nhưng Danny chi yếm nhie pi cắt là sa la bong ở đây thế na sa la bong kia nhie cha. I am nhưng Danny chi lai tha I'm tụm rung cắt na ba kia nhie ta he is tụm rung cắt vi ek sa la bong sân ở đây thế na ta sa la bongI'm. Two. You
ានតែម៉េចដែរហ្នឹងទម្រង់កាត You are You Three He is Repeat Hey, teacher. He's eating on a he's four. She is six. She's five. It is. It, teacher. It's six. We are where? Where? Seven. They are there. Okay. There. Right, good. Thank you. ឥឡូវយើងសាករបស់ពីរអ្នកទៀតតែឲ្យឆ្លើយតកតងជាមួយនឹងមិត្តរួមថ្នាក់របស់យើងអញ្ចឹងសូមឲ្យសំអល់និយាយបុគ្គលណាម្នាក់ក្នុងថ្នាក់យើងមកដែលយើងឃើញឈ្មោះហ្នឹងហៅគាត់មក he ឬក៏ she មក yes teacher I would like to call Sok Sieng Hai brother Sok Sieng Hai yes I'm here brother yes Okay, so you call him he or she? He's. He's Sok Sieng. Oh, yeah, I got it. He's Sok Sieng Hai. Okay, Sok Sieng Hai, call another one. I would like call Damo, Lang Damo. Yes, okay. He's Damo. Okay, good. Damo, your turn. Mr. Somol. Hello, brother Somol. Yes, I am. Yes. He's some all. Okay, good. អញ្ចឹងនេះគឺជារបៀបនៃការដែលយើងសន្ទនាគ្នានិយាយជាមួយនរណាម្នាក់ដែលយើងប្រើទម្រង់កាត់ណាការព្យាយាមប្រើទម្រង់កាត់ឲ្យបានច្រើននៅក្នុងភាសានិយាយគឺជារឿងល្អមានន័យថាអង់គ្លេសរបស់លោកអ្នកគឺយើងគ្រាន់បើនៅពេលយើងប្រើទម្រង់កាត់ឲ្យបានច្រើនឥឡូវយើងចាប់ផ្ដើមបន្តជាមួយគ្នាតកតងជាមួយនឹង pronunciation pronunciation យើងប្រើតែម៉េចដែរលោកអ្នក pronunciation ការបញ្ចេញសំឡេង Right, pronunciation ជាប្រែមកថាការបញ្ចេញការបញ្ចេញសំឡេងអញ្ចឹងការបញ្ចេញសំឡេងនេះសំខាន់ទេលោកអ្នកសំខាន់ទេសំខាន់បាទការបញ្ចេញសំឡេងនេះជារឿងសំខាន់ណាស់លោកអ្នកណាព្រោះនៅពេលដែលលោកអ្នកប្រើសំឡេងអត់ត្រូវគឺវាមានន័យមួយផ្សេងទៀតអញ្ចឹងសូមរៀនអំពីការបញ្ចេញសំឡេងឲ្យបានត្រឹមត្រូវដោយយើងអានជាមួយនឹងពាក្យខ្លះដែលវាមាន stress ហើយពាក្យខ្លះវាអត់មាន stress ទេប៉ុន្តែមុននឹងយើងធ្វើការស្ដាប់ខ្ញុំចង់ធ្វើតេស្តលោកអ្នកបន្តិចមើលតើលោកអ្នកស្គាល់ IPA ទាំងអស់នេះទេស្គាល់អានេះទេលោកអ្នក
តែឃើញហ្នឹងសញ្ញាហ្នឹងតែឃើញហ៎ធ្លាប់ឃើញហ្នឹងសញ្ញាហ្នឹងធ្លាប់ឃើញចុះហ្នឹងអីគេសញ្ញាហ្នឹងសញ្ញាហ្នឹងសញ្ញាអីគេមើលណាបងអូនណាដឹងសញ្ញាអីគេសញ្ញាហ្នឹងtransfer ប្រាក់អន្តរជាតិឈើបាទអូខេអានឹងគេឲ្យឈ្មោះថា IPA ហ្នឹងហើយគឺ International Phonetic អូខេ L Alphabet គឺជានិមិត្តសញ្ញាសកលមួយដែលគេប្រើប្រាស់សម្រាប់ឲ្យយើងនឹងអាចអានពាក្យដោយខ្លួនឯងបានអញ្ចឹងទាំងអស់នេះគឺជាស្រៈដែលយើងត្រូវរៀនជាមួយគ្នាអញ្ចឹងខ្ញុំអានលោកអ្នកស្ដាប់ពីសិនតើតើលោកអ្នកដឹងថាហ្នឹងឯងអត់ឥឡូវទី1លោកអ្នកណាដឹងថានេះគេអានថាម៉េចសាក់លបងសិនមានអ្នកដឹងទេអីគេហ្នឹងអ៊ីអាអូខេចុះនេះអ៊ីចុះនេះអីគេហ្នឹងអែអាចុះនេះអែអ៊ីអមានអែមានអ៊ីហើយចុះនេះអានអីគេត្រាណាដឹងតែសម្លេងនេះគេសម្លេងអីអែនអូចឹងសម្លេងនេះគេបាយអូខេសម្លេងអាយអញ្ចឹងខ្ញុំជឿជាក់ថាលោកអ្នកអាចទាយបានហ្នឹងដោយសារតែលោកអ្នកយោងទៅលើពាក្យនៅខាងក្រោមដែលលោកអ្នកអាចស្មានបានថាវាជាសម្លេងអីប៉ុន្តែបើអត់មានពាក្យទាំងអស់នេះទេខ្ញុំជឿថាលោកអ្នកអាចនឹងអាចអានវាដាច់ទេដោយសារយើងអត់ធ្លាប់រៀនតែបើអ្នកធ្លាប់រៀនគឺអាចអានដាច់ណាឥឡូវសូមស្ដាប់ទាំងអស់គ្នាពាក្យហ្នឹងគេអានថាម៉េចសម្មិទ្ធសញ្ញាហ្នឹងណាសូមស្ដាប់ដោយយកចិត្តទុកដាក់ហើយកុំភ្លេចយកប៊ិចឬក៏ខ្មៅដៃកត់ចំណាំនៅលើក្បែរនឹងផងដាក់ជាអក្សរខ្មែរដែលខ្លួនឯងមកតើគេអានថាម៉េចតើសូមស្ដាប់ទាំងអស់គ្នាសូមមញូតផងសូមមញូតផង1.8 fish it this tree e he we meet cat a am thanks egg eh very well train a they name bike I hi bye អូខេចឹងខ្ញុំសូមអានឲ្យលោកអ្នកម្ដងទៀតហើយលោកអ្នកកាត់សម្គាល់តែខ្លួនឯងណាទី1នេះយើងមិនចេញសម្លេងថាអ៊ីគឺសម្លេងខ្លីណាអ៊ីចំពោះស្រៈនេះវិញសញ្ញានេះវិញយើងអានជាសម្លេងវែងចុច2មកទៅជាអ៊ីអាមុខអ៊ីអាចុច2អ៊ីដល់ពេលសញ្ញានេះយើងអានថាអណាអអានេះយើងអានថាអេណាអេហើយអានេះយើងអានថាអេវិញណាអានេះអានថា
I E A I ឥឡូវសូមឲ្យលោកអ្នកស្ដាប់ថាតាមតិចមកអញ្ចឹងខ្ញុំសូមឲ្យមិនខៀងមិនខៀងយ៉ាងឆាតោះអានេះអានថាម៉េចអីត្រឹមត្រូវហើយបន្តមកទៀតអីសំឡេងវែងអ៊ីអូខេអ៊ីបាទនេះខ្ញុំបាទចាអេអេបាទអេខាតអូខេត្រូវហើយចុះនេះអ៊ីអានេះអ៊ីទៅមុខបាត់ណាវិតបាអេត្រឹមត្រូវណាអេអេចុះនេះអេបែអ៊ីតានេះបាត់ណាមានបងអាយ៉ាអេត្រឹមត្រូវអេហើយចុះចុងក្រោយគេនេះអាយអូខេត្រឹមត្រូវគឺអាយ correct សុំម្នាក់ទៀតដើម្បីធ្វើតេសអឺឡូស៊ីតាឡូស៊ីនេះគេអ៊ីត្រឹមត្រូវអឺអេអ៊ីត្រឹមត្រូវអេអេត្រឹមត្រូវអេអេត្រឹមត្រូវអេហើយលូអត់ដាច់អេអូខេមកចង់ក្រោយគេអាយអញ្ចឹងនេះគឺជានិមិត្តសញ្ញាដែលលោកអ្នកត្រូវទិញចាំវាឲ្យកត់ទុកតាផងណាហើយយើងអាចសម្គាល់វាបានតាមរយៈពាក្យមួយចំនួនដូចជាអ៊ីនឹងពាក្យច្រើនគឺវាមានអក្សរដែលជាមួយនឹងអក្សរអាយនឹងតែម្ដងហើយចំពោះអ៊ីវាច្រើនតែមាន double e ហើយជាមួយនឹងអក្សរអ៊ីខ្លួនវាតែម្ដងចំពោះអេវាមានអក្សរអេជាសម្គាល់ពាក្យច្រើនគឺឲ្យតែមានអក្សរអេអញ្ចឹងវាអាចទៅជាសំឡេងសំឡេងអេហើយហើយចំណែកឯអក្សរអ៊ីនឹងគឺអានដូចគ្នាទៅជាអេចឹងតែម្ដងហើយចំណែកអេលោកអ្នកឃើញអក្សរ AI 2អញ្ចឹងភាគច្រើនគឺអក្សរ A ហើយនិងអក្សរ A ខ្លួនវានឹងក៏អាច A ដែរនិងអក្សរ EY នឹងក៏ប្រភេទពួក A ដែរបើចំណែក I នេះវិញភាគច្រើនគឺមានអក្សរ I ដែរណាដូចជាពាក្យថា hi ឬក៏ពាក្យ I ឬមួយក៏ by YE អញ្ចឹងខ្ញុំសូមបញ្ជាក់លោកអ្នកថាมันប្រកាសថាសត្វតែអក្សរនឹងអានអញ្ចឹងដូចគ្នាទៅលោកអ្នកណាគឺយើងត្រូវតែកាត់សម្គាល់វាដែរដូចជាអក្សរ I នេះអក្សរ E នេះគេ D D នេះមិនក៏សេអក្សរនេះមិនក៏មិនអានថា dieser មិនក៏អានថា this ហើយចុះនេះសេអក្សរ I ដែរមិនក៏មិនអានថា his ទៅអញ្ចឹងលោកអ្នកត្រូវកត់សម្គាល់វាចាំវាហ្នឹងគឺរៀនតិចម្ដងតិចម្ដងត្រូវចាំវាលោកអ្នកណាអូខេអញ្ចឹងខ្ញុំសូមបន្តទៅមុខទៀតកុំឲ្យយើងខាតពេលយើងចាប់ដើមសិក្សាជាមួយគ្នាតាក់ទងជាមួយនឹងទម្រង់នេះគឺ sound bank គឺតាក់ទងជាមួយនឹងគេហៅថានិមិត្តសញ្ញារបស់ IPA តើតា IPA នេះមានប្រមាណហើយគេបញ្ចេញសម្លេងយ៉ាងដូចម្ដេចអញ្ចឹងនៅក្នុងចំណុចនេះខ្ញុំអត់តន់មករៀនលោកអ្នកទេខ្ញុំចង់លោកអ្នករៀនចំណាំតែចំនួន6នឹងសិនទៅចាំពេលយើងទៅមុខទៅមុខទៅមុខយើងជួបច្រើនទៀតចាំខ្ញុំសរុបតែម្ដងលោកអ្នកនឹងអាចចាំតែម្ដងឥឡូវកុំឲ្យច្រើនពេកខ្លាចយើងវិញពាន់ alright យើងបន្តទៅកន្លែង word stressed អ្វីទៅជា word stressed
នៅក្នុងភាសាអង់គ្លេស word stress គឺជាពាក្យមួយដែលគេសង្កត់មានន័យថាពេលដែលគេអានទៅគេសង្កត់វាជាទូទៅយើងអាចសង្កត់បានតាមរយៈមើលតែនេះគេថា multi syllable words have one stress syllable អញ្ចឹងគេបញ្ជាក់យើងថាឲ្យតែពាក្យណាឲ្យតែពាក្យដែលវាមានចាប់ពី2 3ពាក្យឡើងទៅណា multi syllable words ពាក្យដែលមានចាប់ពី3 2ព្យាង្គ3ព្យាង្គឡើងទៅគឺជាទូទៅវាមានកន្លែងមួយដែល stress ហើយដូចជាពាក្យនេះថា sorry គេណាគេ stress នៅកន្លែង sock គេ stress នៅកន្លែងខាងមុខ sorry ដល់ពេលនេះអានថា goodbye ចឹងគេ stress នៅកន្លែង bye ចំពោះពាក្យនេះអានថា saturday ចឹងគេ stress នៅកន្លែង set នេះកម្រិតរបស់លោកអ្នកមិនចាំបាច់ភ័យព្រួយបារម្ភទៅលើការប្រើប្រាស់កន្លែង stress នោះទេលោកអ្នកព្រោះសូម្បីតែគ្រូដែលគាត់បរៀនយូរឆ្នាំពេលខ្លះក៏គាត់អត់អាចអាន stress នោះត្រូវដែរហើយសូម្បីតែជនជាតិបរទេសដើមហ្នឹងក៏គាត់ពេលខ្លះអានមិនដឹងថា stress នៅកន្លែងណាដែរតែតែគាត់អានយូរទៅក៏ធ្លាប់ដូច្នេះការរៀនភាសាអង់គ្លេសលោកអ្នកកុំបារម្ភអានឹងពេកអានអ្វីបានអានសិនទៅឲ្យគេស្ដាប់បានតែយើងចង់និយាយវាអីសិនទៅហើយអារឿង stress ហ្នឹងចាំយើងដល់កម្រិតខ្ពស់ចង់និយាយឲ្យលយដោយជនជាតិដើមអានឹងចាំយើងគិតពីរឿង stress តែគាត់អ្នកដឹងថាពាក្យដែលចាប់ពី3 4ព្យាង្គឡើងទៅគឺគេប្រើជាមួយនឹង stress ហើយអាច stress នៅខាងមុខហើយ stress នៅខាងក្រោយឥឡូវលោកអ្នកសាស្ត្រល្បងស្ដាប់ពាក្យទាំងអស់នេះលោមមើលតើតើអាចកាត់សម្គាល់បានទេតើតើ stress នៅកន្លែងណាអញ្ចឹងលោកអ្នករៀនស្ដាប់សិនណាដូចជាពាក្យថា airport តើពាក្យនៅកន្លែងនេះអាចថា airport stress នៅ air ឬក៏ airport ឬក៏ stress នៅកន្លែង port អញ្ចឹងលោកអ្នកស្ដាប់បន្តិចសិនហើយធ្វើការសន្និដ្ឋានជាមួយគ្នាតើ stress នៅកន្លែងណាណាសូមស្ដាប់លេងៗសិនទៅកុំអាយយកវាជាគេហៅថាធួនឆ្ងល់ពេកអីស្ដាប់សិនលេងសិនចុះអូខេតោះ listen 1.9 airport computer email karate hotel museum salad tennis pasta internet basketball sandwich លោកអ្នកអាចទាយបានអត់អាចបានទីទួចទេបងខ្ញុំជឿអាចបានទួចឥឡូវកន្លែងនេះខ្ញុំសូមមិនឲ្យលោកអ្នកចំណាយពេលជាមួយវាទេខ្ញុំនឹងទម្លាក់សម្លេងឲ្យលោកអ្នកហើយលោកអ្នកយកទៅស្ដាប់ចុះស្ដាប់តាមចិត្តដែលគិតថាមួយណានៅកន្លែងណារស់ stress ឃើញចាំប្រាប់ខ្ញុំវិញណាកុំឲ្យយើងខាតពេល alright អញ្ចឹងយើងចាប់ដើមទៅជាមួយគ្នាបន្តទៀតតកតងជាមួយនឹងប្រឡោះនេះវិញម្ដងគេឲ្យយើង write the words from C in the chart អញ្ចឹងគេឲ្យយើងយកពាក្យទាំងអស់នេះយកមកដាក់នៅខាងក្នុងនេះតើតើពាក្យណាដែលនិយាយអំពី food សំទោសតើពាក្យណាដែលនិយាយអំពី food អាហារតើពាក្យណានិយាយអំពី technology បច្ចេកវិទ្យាហើយពាក្យណានិយាយអំពី sports កីឡាហើយពាក្យណានិយាយអំពី place ទីកន្លែងអញ្ចឹងលោកអ្នកអាចដាក់សិនមករយៈពេល1នាទីយកពាក្យទាំងហ្នឹងយកមកបញ្ចូលកន្លែង category ទីតាំងរបស់វាសិនណាតោះសូមអញ្ជើញThank you.
โอเคต่อทีมุ้ย food มีอะไรคะพาสต้าโอเคมีอันพาแซนด์วิชแอนด์ช็อกโกแลตโอเคพาสต้าแซนด์วิชให้นั่งเอเกแอนด์สลัดโอเคให้นั่งซาสลัดโอเค very good ต่อต่อมาติดต่อต่อทีมุ้ยนั่งเทคโนโลยีcomputer, email, internet. What about sports? Karate, karate, tennis, and basketball. All right. And one more. Place.Airport, museum, and hotel. All right, good. Very good. Da, continue. Now, in pairs, write more words that you know in each column, and how do you pronounce them? So now, just tell me. I call your name, and just let me know. Okay, one more word from the box over here.So let me have okay, let me call your name. The first one Pin, and second one Damo. Ta Pin and Damo. Pin mon ke. Thai mui ma Pin. Hello Pin.ดามโอดามโอมาเพียนอะไรดามโอมั้งฮัลโหลดามโอฮัลโหลเชิญ yeah please tell me one word of food egg okay good โอ้เปียกสวยๆมานะ all right good egg and some other yes sir hamburger. How do you spell hamburger like this? Yes. Okay, good. Now, one more about technology. Let me have Swanite technology. Yes, sir. Yeah, tell me one technology. ChatGPT. Oh, ChatGPT. Okay, thank you. And another one.Yong, Kim Hun Yong. Google. Ah, okay, Google. Right, thank you. What about sport? Let me have Sichuan. Sport. Football. All right, good. Football. Thank you. And Wendy.Furniture. Sports. Sport. Soccer. Football. Yeah, that's the same. Okay, football for English, and for soccer for American English. Football for British English. But they're both the same. The technique they got a football for English, soccer for American. Right.
Hello, teacher. Yeah, please. Sorry, I'm in the That's it. because my monitor not cannot record Okay, anymore. okay. Here now, your turn. Yeah, yeah. Places. Tell me one place. Apartment. Apartment. Okay, good. Yes, sir. Apartment. Thank you. And the last one is Shanghai. Yeah, teacher. School. School. Okay, good. So these are called category of word. ចឹងនេះឲ្យឈ្មោះថា block នៃពាក្យណាវាមានដូចជា block food, វាមាន block បច្ចេកវិទ្យា, វាមាន block កីឡា ហើយនឹង block places. អញ្ចឹងពេលណាដែលលោកអ្នកចង់ដឹងពាក្យនឹងច្រើនទៀតយើងអាច search បានច្រើនតាមរយៈ Google ក៏បាន, តាមរយៈ internet ក៏បាន, ChatGPT ក៏បានដែរ. Okay. All right, អញ្ចឹងយើងចប់នៅផ្នែកនេះហើយយើងបន្តទៅផ្នែកមួយទៀតដែលសារទៅវាមិនជាពិបាកទេអញ្ចឹងយើងកុំចំណាយពេលយូរ We continue to vocabulary about days of week and learn number from 0 to 20. What does it mean days of the week? មានន័យថា days of the week? ថ្ងៃនៅក្នុងសប្តាហ៍ How many days are there in a week? There are 7 days. 7 day and how many weeks in a month there are four weeks okay how many months per year 20 12 okay 12 months per year and how many year per decade How many year per decade? មកទស្សវត្សមែន? There are 10 years. All right, 10? 10 years. And how many year for a century? There are 100. There are 100. 100. Okay, 100. 100 years. Oh, ចេះច្រើនតើតាមពិតតើគាត់ទៅតេស្តលេងចេះបានច្រើននេះ។អញ្ចឹងអាហ្នឹងគឺ century ណា?សតវត្សចុះទៅ10ឆ្នាំវាស្មើនឹងអីគេ? Yeah.The kid, hai 12 man with my nung year. Poor 4 week with my nung month. Hai nung 7 day with my nung week. Alright, chung yun nung saksa cho mùi kia, tiệm tông cho mùi nung days of the week. Lúc nhạc bao tiêu tầm po ti mở rối sai sắp bầm bay lúc nhạc nát tỏ.Open your book to page 148 and learn about days and number. Here we go. Days and number. Ta. Fill it. Complete the days of the week with the letter. គេឲ្យយើងបំពេញថ្ងៃនៃសប្តាហ៍ជាមួយនឹងអក្សរ ចឹងអក្សរទី2អីគេលោកនេះស្រួលស្រួលចឹងងាយណាដាក់អីគេនេះអសយគេធីចសនេះ W ចសនេះ T A T A អូខេចុះ one more កន្លែងនេះ F I All right F F F I នឹង H នឹង O អូខេ F O ចុះក្រោម S S អត់មានយូរទេអីអេសទេទេអត់មានយូរអីគាត់អូខេអេសហើយចុងក្រោយគេក៏ S ក៏ដែរតោះ
លោកអ្នកសូមស្ដាប់ដោយយកចិត្តទុកដាក់តើតាអ្វីដែលលោកអ្នកធ្លាប់អានពីមុនមក Monday Tuesday រហូតដល់ Sunday ហ្នឹងលោកអ្នកអានត្រូវអត់អញ្ចឹងលោកអ្នកចង់ដឹងថាអានត្រូវមិនត្រូវលោកអ្នកស្ដាប់ម្ចាស់ដើមគឺសិនតើគេអានយ៉ាងដូចម្ដេចណាជួនកាលយើងរៀនបានច្រើនមិនថាអានអត់ត្រូវក៏មានដែរ 1.10 Monday Tuesday Wednesday Thursday Friday Saturday Sunday All right good អញ្ចឹងនេះគឺជាសម្ដីដើមហើយលោកអ្នកដឹងទេតើតាស្រាក់នេះស្រាក់អីរៀនហើយមិញខ្ញុំ review ឡើងវិញតិចអីគេណែហេតោះតោះតោះតែខ្ញុំបាត់ហើយជាត្រឹមត្រូវគឺ A ចានេះអានថាម៉េចអត់ត្រូវទេអេអូខេ good អេមិនមែន E ទេអេហើយចាននេះអាយ All right good អានឹងអានថា A យីចាននេះមែន A ទេអែឡើងសម្លេងអែអញ្ចឹងយើងរៀនអំបញ្ញមិញមានប៉ុណ្ណឹងអាផ្សេងផ្សេងទៀតខ្ញុំមកអត់ទាន់បរៀនទេលោកអ្នកជាមរៀនតាមលើក្រោយទៀតអញ្ចឹងកុំឲ្យច្រឡំណាស្គាល់បួនឲ្យច្បាស់អេអែអាយអែអូខេយើងបន្តជាមួយគ្នាទៀតសូមមញូតតិចសូមមញូតតិច cover the days of the week and say them in order ហើយសូមរត់អីអត់ខ្ញុំសូមមញូតតិចតោះឥឡូវយើងមើលទាំងអស់គ្នា useful phrases clear ដែលមានប្រយោជន៍ the week can ស្មើនឹង saturday and sunday សារអាទិត្យបូកចូលគ្នាស្មើនឹងពាក្យថាចុងសប្តាហ៍ the weekend a week day ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រ5ថ្ងៃនេះគេឲ្យឈ្មោះថា a week day នៅពេលដែលលោកអ្នកចង់សួរគេថាថ្ងៃនេះជាថ្ងៃអ្វីលោកអ្នកសួរថា what day is it today what day is it today ចឹងលោកអ្នកឆ្លើយមកគឺ it's friday and then okay ហើយបើយើងចង់ជូនពរគេឲ្យសុខសប្បាយចុងសប្តាហ៍លោកអ្នកប្រើពាក្យថា have a goodweekend ជាទូទៅ weekend គឺជាពេលសម្រាកអញ្ចឹងជាទូទៅគឺជូនពរសុខសប្បាយជួបជុំគ្នាទៅហើយនៅពេលណាដែលយើងចង់និយាយថាយើងជួបគ្នានៅថ្ងៃណាបន្ទាប់ទៀតលោកអ្នកដាក់ see you on ហើយលោកអ្នកដាក់ថ្ងៃមកថ្ងៃណាក៏បានដែរអញ្ចឹងដាក់តាមចិត្តដែលយើងមកឧទាហរណ៍ថា see you on Monday អញ្ចឹងម្ដងទៀត2ថ្ងៃសាទិត្យគេហៅថា weekend 5ថ្ងៃ Monday ដល់ថ្ងៃសុក្រ weekdayហើយនឹងចង់សួរតាថ្ងៃនេះជាថ្ងៃអីលោកអ្នកសួរថា what day is it today ជូនពរគេសុខសប្បាយថ្ងៃចុងសប្តាហ៍ have a good weekend ហើយនឹងជួបគ្នាថ្ងៃណាទៀតលោកប្រើពាក្យថា see you on in there ចំពោះការប្រើប្រាស់អក្សរធំ capital letter ការប្រើប្រាស់អក្សរធំនេះក៏មានលក្ខណៈចាំបាច់ដែរនៅពេលដែលយើងសរសេរណាជាសំណេរអញ្ចឹងគេថា days of the week begin with a capital letter លោកអ្នកត្រូវចាំណាថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យគឺលោកអ្នកត្រូវតែប្រើជាមួយនឹងអក្សរធំជានិច capital letter មិនអាចប្រើអក្សរតូចបានទេ
ដូចនេះហីប្រើអត់បានទេគឺខុសហើយណាមិនអាចប្រើបានទេថាអក្សរធំទាំងអស់ alright អញ្ចឹងមានអីឆ្ងល់តាក់ទងជាមួយចំណុចនេះខ្ញុំគិតថាដូចជាមិនពិបាកទេណាតោះកុំឲ្យយើងខាត់ពេលអញ្ចឹងយើងទៅផ្នែកមួយទៀតតាក់ទងជាមួយនឹងលេខវិញម្ដងអូលេខនឹងក្រោមនេះនេះលេខ0ដល់លេខ20លោកអ្នកចេះនៅលេខ0ដល់លេខ20ចេះនៅចេះអត់ប្រកបហើយចេះសេអានេះជាបញ្ហាតោះឥឡូវលោកអ្នកចាប់ដើមសរសេរបន្តិចសិនមកតើតើកន្លែងនេះលោកអ្នកគួរតែសរសេរយ៉ាងដូចម្ដេចតកតងជាមួយនឹងលេខទាំងអស់នេះអញ្ចឹងយើងមានចាប់ពី0រហូតដល់20អូខេចឹងយើងមានពាក្យកលឺនេះលឺនេះហើយនេះយ៉ាសំទោសយើងមានពាក្យកលឺហើយលោកអ្នកយកវាមកដាក់មកតើតាពាក្យវានៅកន្លែងណាអញ្ចឹងលេខ5លេខ5ទៅសេថាម៉េចស្រួលៗយើងអានងាយងាយលឿនទៅតោះអីគេឡើយនេះ5 5ត្រឹមត្រូវចុះ7 7អានថាម៉េច7 all right 7គឺសេ7ហើយចុះដល់ពេល11 11 ហើយចុះ12 12 ចុះ15 15 15ចុះដល់ពេល18 18ហើយចុះដល់ពេលចុងក្រោយគេចាប់ពី20 20លោកអ្នកត្រូវកត់សម្គាល់វាណាកលឹះនៃការរៀនលេខគឺអត់មានន័យជាលំបាកទេឲ្យតែវាចាប់ដើមពី13ទៅគឺ double e ហើយជាមួយនឹងហើយនឹង n ហើយណាចាប់ដើមគឺ teen ហើយសា in រហូត13 14 15 16 17 18 19ទៅដល់ពេល20ចាប់ពី20 30ទៅប្រែប្រួលហើយណាចាំយើងរៀននៅពេលក្រោយទៀតអញ្ចឹងយើងមានតែប៉ុណ្ណេះឯងតទៅនឹង0ទៅដល់20លោកអ្នកសូមស្ដាប់សិនតើតើគេអានយ៉ាងម៉េចបើយើងអាចអានឲ្យត្រឹមត្រូវតោះ16 17 18 19 20 Okay, good. ម្ដងទៀតតើតាអានេះយើងអានថាម៉េចដែរនេះសំឡេងនេះ10អានថាម៉េចសំឡេងនេះសំឡេងយ៉ាងគេ Yes. Okay, សំឡេង E. ហើយចឹងនេះសំឡេងយ៉ាងគេ I. តាមត្រូវចឹងនេះសំឡេងយ៉ាងគេ S. Okay, good. តាមត្រូវហើយនឹងសំឡេងមួយទៀតសំឡេងនេះសំឡេងយ៉ាងគេ S.
Okay. Is. Is. E ណាខ្លីមិនមែន E ទេអានឹងខ្លីណា E ណាសំឡេង E Okay ឥឡូវយើងត្រឡប់ទៅទំព័រផាសយើងវិញយើងចាប់ដើមបន្តទៅផ្នែកមួយទៀត All right អញ្ចឹងលោកអ្នកចាប់ដើមមើលទាំងអស់គ្នា Listen and say the next day or number គេឲ្យយើងស្ដាប់ហើយនិយាយថ្ងៃបន្ទាប់ឬក៏លេខបន្ទាប់ពីនឹងឧទាហរណ៍បើគេនិយាយថា MondayTuesday លោកអ្នកនិយាយថា Wednesday ណាបើគេនិយាយលេខ1 2លោកអ្នកនិយាយថា3យល់បានលោកអ្នកឥឡូវខ្ញុំសូមរើសតែ2អ្នកទេនៅក្នុងពេលនេះ Let me call two of you the first one បងការនៅទេបងការនៅគូណាអូខេនៅចុះអាសៀននៅទេនៅគូនៅអូខេ good តោះបងការ first listen បងការListen to 1.12 carefully. Monday. Tuesday. Thursday. Thursday, eh? Wednesday. Man, Thursday, day. Monday, Tuesday, some light means after that, good one.Wednesday. Okay, one more. 18 19 20 20 Tuesday. Wednesday. Shall I now? Wednesday. Thursday. Thursday, na? Tuesday, Wednesday. Thursday. I love own an ពីថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យខ្ញុំស្ដាប់តិចមើល. Monday, Thursday, Wednesday, Thursday, Friday, Saturday, Sunday.ចឹងខុសថ្ងៃអង្គារមួយអត់មានថ្ងៃអង្គារថ្ងៃអង្គារអានថា Tuesday Tuesday Monday Tuesday Wednesday Thursday Friday Saturday and Sunday បានត្រូវណាអរគុណច្រើនឥឡូវខ្ញុំសូមបន្តទៅអ្នកបន្តទៀត One more អ្នកបន្តទៀត Ready Yes I'm ready Okay good Go 9 10 10 13 14 15 15 Friday Saturday Sunday Okay, very good.បាទខ្ញុំសូមហៅម្នាក់ទៀតចឹងបានបានហើយខ្ញុំសូមហៅម្នាក់ទៀតដើម្បីបញ្ចប់អតេងចេញតេងអូខេតោះតេង your turn listen and repeat after that ស្ដាប់ហើយថាតាមបន្ទាប់ពីនឹងណាតើមានអ្វីបន្ទាប់ពីនឹងចា៎ continue Sunday Sunday Monday Tuesday
Tuesday. 10, 11, 12. Okay, listen. 12. Okay, very good. You're right. អញ្ចឹងយើងបានយល់ហើយនេះគឺជារបៀបនៃការនិយាយថ្ងៃហើយជាមួយនឹងលេខណាឥឡូវយើងចាប់ដើមមកតទាំងអស់គ្នាតកតងជាមួយនឹងការសួរសំណួរបន្តិច What's your phone number? What day is it today? Hi and tomorrow. Let me have some pair of you. The first pair is Sojun. Sojun. Okay, Sojun and Wendy. Okay, so Sojun, you ask Wendy 3 questions. All right, so 1, 2, 3, start. What's your phone number? My phone number is 096. Forget. six four seven nine seven. Can you repeat again? What's your phone number? My phone number is 096 64 62 9 7 9 9. Okay, what day is today? Today is Monday. And tomorrow? Tomorrow is Tuesday. Okay, good. Thank you. Now let me have another pair. Man Khieng. Yes, sir. Man Khieng, ah, Panya. Panya? Tomorrow. Hello, Panya. Yes, I see. Yes, in Panya. Yeah, you're Panya. พันนา sorry พันนาโอเคมันเคียงอ่ะพันนา What's your phone number? My phone number is 098 78 36 36. What day is it today? Today is Monday. And tomorrow? Tomorrow is Tuesday. Okay, good. Thank you. Yes. Let me have another pair. Hello, Z. Yes, sir. Okay, hello, Z. Ask An. Ask An. Yes, sir. What's your phone number, An? Phone number is 7 7 7 1 4 4 2. What day is it today? Today is Monday. And tomorrow? Tomorrow is Saturday. Okay, very good. So now let's continue to listening and speaking. You listened, and where are they? You write number 1 to number 6 in the boxes.
ចឹងគេឲ្យយើងស្ដាប់ហើយយើងទូទាយមើលតើពួកគេនៅឯណាគេឲ្យយើងទៅសេះលេខ1ដល់លេខ6នៅក្នុងប្រអប់នេះ We got airport នៅឯបលានយន្តហោះយើងមាន sandwich bar គឺនៅកន្លែងគេហៅថា bar bar ហ្នឹងហើយរាងកសាលតែមានលក់អាហារញ៉ាំបានណា sandwich bar នៅ hotel សណ្ឋាគារនៅ museum សារមន្ទីរនៅ taxi កន្លែងជិះរយន្តឡានតាក់ស៊ីហើយនឹង school នៅសាលាអញ្ចឹងលោកអ្នកស្ដាប់ដល់យកចិត្តទុកដាក់ហើយទូទាយមើលតើតាលេខ1នៅកន្លែងណាលេខ2លេខ3រត់លេខ6នៅកន្លែងណាយោងតាមការសន្ទនារបស់ពួកគេ All right 1.13 1. A cheese and tomato sandwich, please. That's €3.20. 2. So, Anna, your classes are on Tuesday and Thursday mornings. Okay. Sorry. 3. British Airways flight to Madrid is now boarding at gate number 9. 4. Where to, madam? Manchester Road, please. Number 16. 5. Here's your key, sir. Room 12. Thank you. 6. Here we are. Oh no! It's closed. Look, it says closed on Mondays. All right. Number 1. Where is it? Sandwich bar. Okay, correct. Number 1, sandwich bar. Number 2. School. Number 3. Airport. Airport. Number 4. Taxi. Number 5. Hotel. And the last one, number 6, is? Museum. Okay. So, at the airport, gate number? Gate number 12. 8, 9. Number 9. Yeah, number 9 is correct. What about sandwich bar? How much for euro? How much? How much? Who remember? €3 and right. €3 and 20 cents. And what about hotel room? Room number? Room number? I didn't catch it. Someone said that for the airport, I heard. Min anje de lek nang. Number 12. Right, number 12. What about close? When? Monday. Right, on Mondays. What about taxi? Taxi?
Manchester Road. Number 16 Manchester Road. What about school? Class is on. On. นี่ยังเฉินนะมีนะกัดตัวนี่มั้ง I didn't catch it. On Tuesday. Tuesday and Thursday, okay, Tuesday and Thursday. អញ្ចឹងពួកយើងស្ដាប់មិញយើងស្យងទៅលេខ1ដល់លេខ6ទេអាចយកបានចាប់អារម្មណ៍លើអាយើងត្រូវបំពេញទេអីទេលោកអ្នកណាយើងទៅចាប់ដើមទាំងហ្នឹងអត់តន់អីទេអត់បញ្ហាទេណាកុំបារម្ភអីអូខេឥឡូវយើងឲ្យយើងស្ដាប់ម្ដងទៀតហើយយើងទៅសេលេខនឹងថ្ងៃនៅចុងចុងនីមួយមួយអញ្ចឹងយើងបានឆែកហើយយើងស្ដាប់ឡើងវិញមើលតើតាចម្លើយនឹងត្រូវឬក៏យ៉ាងណា 1.13 1. Cheese and tomato sandwich, please. That's €3.20. 2. So, Anna, your classes are on Tuesday and Thursday mornings. Okay. Sorry. 3. British Airways flight to Madrid is now boarding at gate number 9. 4. Where to, madam? Manchester Road, please. Number 16. 5. Here's your key, sir. Room 12. Thank you. 6. Here we are. Oh no! It's closed. Look, it says closed on Mondays. Okay, good. Sinead? Hello, Sinead? Not here. Okay, Pian, Mr. Pian? Yes, sir. Right, number 9. Yes, sir. Yes, how do you spell number 9? Writing. Writing, yes. I and she. B and N. C, yeah? C. C, look at E. E, yeah, E. យើងអានអិនទេណាអិនប្រាំងទេយើងអានអង់គ្លេសគឺអែនណាហៀងអែនអូខេឥឡូវឲ្យអែនម្ដងអែនspell លេខ20 A
U A N E Y. Thấy đấy. Nó là T, kịch biệt năm 20 luôn trai gọt đấy. That's wrong. That's wrong. Can you wrong. Correct it? Which one wrong? Right. A, change A to? To E, nè, 20. Sinh hai? Yeah, chờ em kia. Okay, sinh hai number 12. Well, letter T. W A V V E. Okay, good. Is 12, right? It is 12. All right, ចឹងលោកអ្នកខ្ញុំគិតថាយើងដល់ពេលវេលាហើយចឹងសូម complete ណាទៅផ្ទះវិញសូមមើលអំពីរបៀបនៃការសរសេរលេខពីលេខដែលយើងមិនចេះសូមសរសេរវាត្រឹមត្រូវជាពិសេសគឺតាក់ទងជាមួយលេខដែលវាមានបង្កប់នៅកតុយដែលយើងអាចនឹងមានការច្រឡំអូខេអញ្ចឹងសូមមើលឡើងវិញម្ដងទៀតហើយពាក្យណាដែលលម្អលោកអ្នកសូមព្យាយាមយកវាទៅអានហើយរំលឹកឡើងវិញជាពិសេស complex ខ្ញុំនឹងសួរឡើងវិញតាក់ទងជាមួយនឹងអានេះណា IPA នេះបងប្អូននេះគឺរៀងពិបាកបន្តិចអញ្ចឹងលោកអ្នកយកវាទៅមើលហើយសរសេរអក្សរខ្មែរក្បែរនោះទៅណាដើម្បីកត់សម្គាល់អំពីការបញ្ចេញសំឡេងនីមួយៗhomework របស់យើងថ្ងៃនេះខ្ញុំនឹងទម្លាក់សម្លេងទៅឲ្យលោកអ្នកហើយលោកអ្នករកមើលតើតាអាពាក្យទាំងអស់នេះ stress វានៅកន្លែងណាណា stress វានៅកន្លែងណាលោកអ្នករកឲ្យឃើញនៅស្អែកយើងនឹងឆែកទាំងអស់គ្នាអូខេ bye for now guys and see you again tomorrow bye bye